វេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តពោធិ៍សាត់ឆ្នាំទី1អាណត្តិ3រៀបចំឡើងដោយរដ្ឋបាលខេត្តដឹកនាំដោយអាយ៉ដាមមរ៉ាប្រធានក្រុមប្រឹក្សាខេត្តនិងលោកគិតសុផាអភិបាលរងតំណាងអាយ៉ដាមអៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី18ខែធ្នូឆ្នាំ2019នៅសាលាស្រុកក្រកោមានអ្នកចូលរួមចំនួន307នាក់ក្នុងនោះស្រី58នាក់មានសំណួរនិងសំណុំពរ32ដាក់ជូនវាគ្មិននិងអ្នកពាក់ព័ន្ធជួយដោះស្រាយនៅទុកកង្វល់និងបញ្ហាប្រឈមនានារបស់មូលដ្ឋានសំណួរនិងសំណុំពរទាំង32ក្នុងនោះសំណួរផ្ទាល់មាត់មាន12និងតាមរយៈលិខិតមានចំនួន20សំណួរពាក់ព័ន្ធនឹងវិស័យដីធ្លី4ធនធានទឹក11អភិវឌ្ឍជនបទ4ស្នងការនគរបាល2រដ្ឋបាលស្រុក4ជលផល2រដ្ឋបាលប្រៃឈើ1សង្គមកិច្ច2ឧស្សាហកម្មសិប្បកម្ម1អធិការនគរបាលស្រុក1ត្រូវបានក្រុមវាគ្មិននិងថ្នាក់ដឹកនាំវេទិកាដោះស្រាយនិងបំភ្លឺ 98%អាយ៉ដាមមរ៉ាប្រធានក្រុមប្រឹក្សាខេត្តនិងលោកគិតសុផាអភិបាលរងខេត្តតំណាងអាយ៉ដាមអៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានថ្លែងថាវេទិកានេះមានគោលបំណងឲ្យក្រុមប្រឹក្សាខេត្តបានជម្រាបជូនដល់អ្នកពាក់ព័ន្ធជាពិសេសក្រុមប្រឹក្សាស្រុកឃុំអំពីសកម្មភាពរបស់ខ្លួនក្នុងរយៈពេល1ឆ្នាំនិងការឆ្លើយតបចំពោះសំណើសំណុំពរស្រ័យបំភ្លឺអំពីបញ្ហាប្រឈមនានាដែលអ្នកចូលរួមតំណាងឲ្យប្រជាពលរដ្ឋបានផ្ដល់មតិយោបល់ដល់កិច្ចដំណើរការកំណែទម្រង់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិអាយ៉ដាមបានលើកឡើងទៀតថាសមាជិកសមាជិកាអង្គវេទិកាគឺជាតំណាងឲ្យប្រជាពលរដ្ឋត្រូវចាប់អារម្មណ៍បញ្ហាគន្លឹះសំខាន់ៗរបស់ក្រុមប្រឹក្សាខេត្តសម្រាប់បានកន្លងមកនិងបញ្ហាប្រឈមនានានិងទទួលយកអនុសាសន៍និងសំណពរមូលដ្ឋានតេតងទៅនឹងការផ្ដល់សេវាសាធារណៈដោយចាត់ទុកថាប្រជាពលរដ្ឋគឺជាកញ្ចក់សម្រាប់ឆ្លុះបញ្ចាំងការបំពេញភារកិច្ចរបស់មន្ត្រីរាជការនៅថ្នាក់ក្រោមជាតិដើម្បីពិភាក្សានិងឆ្លើយតបចំពោះវាគ្មិនតំណាងមន្ទីរអង្គភាពត្រូវតែទទួលយកនិងដោះស្រាយនៅសំណុំពររបស់មូលដ្ឋាននិងត្រូវខិតខំពង្រីកពង្រឹងស្មារតីសាមគ្គីលើកកម្ពស់គណនេយ្យភាពតម្លាភាពនិងទទួលខុសត្រូវក្នុងការបំពេញភារកិច្ចដោយប្រកាន់ខ្ជាប់នូវគុណធម៌សីលធម៌មនសិការវិជ្ជាជីវៈភាពស្អាតស្អំជាទំនុកចិត្តនិងភាពកក់ក្តៅរបស់ប្រជាពលរដ្ឋជាមួយគ្នានោះត្រូវយកដឹងនិងលុបបំបាត់អំពើពុករលួយផ្លាស់ប្តូរអរិយាប័ត្រពីមន្ត្រីទៅជាអ្នកបម្រើសេវាដើម្បីឆ្លើយតបទៅតាមការចង់បានរបស់ប្រជាពលរដ្ឋត្រូវចាត់ទុកថាប្រជាពលរដ្ឋគឺជាចៅហ្វាយរបស់យើងវេទិកាដែលបានដំណើរការនេះយោងតាមអនុក្រឹត្យលេខ216អនុក្របកចុះថ្ងៃទី14ខែធ្នូឆ្នាំ2009ត្រង់មាត្រាទី9បានចែងថាក្នុងត្រីមាសទី4នៃឆ្នាំនីមួយៗក្រុមប្រឹក្សាខេត្តត្រូវតែរៀបចំវេទិកានេះឡើងដើម្បីបង្ហាញពីសកម្មភាពនិងការអភិវឌ្ឍលើគ្រប់វិស័យរបស់ក្រុមប្រឹក្សានិងផ្សព្វផ្សាយជូនប្រជាពលរដ្ឋព្រមទាំងទទួលយកនូវគម្រោងដែលមូលដ្ឋានបានសំណពរនិងស្នើសុំអភិវឌ្ឍបន្ត